បាទនេះអូបាទផ្ទះធុនបណ្ណាបងប្អូននៅស្ងាត់ស្ងាត់ស្ងាត់លេងទិញដីហើយធ្វើផ្ទះចង់ហើយបាត់ហើយណានេះមកហឹងផ្ទះមកល្មមបាទដីក៏នៅម្ដងភ្នំប្រសិទ្ធបងប្អូនក្បែរក្លឹបដែរស្រួលបណ្ដោយដល់ពេលលោកគ្រូគាត់អឺរើក្លឹបមកនេះទៅមានអីបាទគៀកបកើយអឺបាទអញ្ចឹងមិនថាធុនបណ្ណានេះស្ងាត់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 បងប្អូនឃើញទេអានេះសរសើរគាត់ណាមានអីបងប្អូនលោកធុនបណ្ណាទំឡើងកោតដូចខ្ទង់មួយឆ្នាំយ៉ាង2ឆ្នាំ ហើយមិនថាលំដាប់កពូលដូចគេប៉ុន្តែនេះផ្ទះគាត់មិនហឹងបងប្អូនណានេះចូលមកមើលនេះសិនបងប្អូនឆែកឆេនេះសិនប៉ុន្តែហើយប្រហែល70%បងប្អូនណានេះចាស់ផ្ទះអូវែងទៀតណាចុះឲ្យទិញដីដល់នឹងកើណា តែយូរដែរបង អាយយល្ងំល្ងំធ្វើបាយប្រហែលភាគរយមើលទៅណាផ្ទះនេះ ខែ60 70ដែរបង ប្រហែល70 80%មើលទៅណាកណានៅលៀបអីអីនេះប៊ីអីថែមទៀតហើយនេះ បាទ ចុំយ៉ាចំណាយអស់ហើយហ្មងមើលទៅណា 8000ដែរ អើថងដីនឹងអីទៀតរាប់ម៉ឺននេះបងប្អូននៅកំឡោះសោះហ្នឹង បាទ បងរសានៅកំឡោះហើយសុំលុយទិញដីបានធ្វើផ្ទះបាននេះកម្រណាបើគេមានប្រពន្ធយើងធម្មតាមែនទេ បាទ ហើយផ្ទះនេះបងប្អូនអើយប្រពន្ធពីរដាក់ល្បឹងល្វើយនេះ អត់មានកម្រយកប្រពន្ធទេណា ណៅបង អឺបងប្អូនហ្នឹងគំនិតគាត់សរសើរគាត់ណាបងប្អូនមិនងាយទេណាអ្នកខ្លាំងវាយអស់វាយអស់ទេណាតែនៅកំឡោះបងអរគុណច្រើនណាស់ឃើញធាគាត់នេះឥឡូវរៀបចំទៅកម្មវិធីផ្ទះលោកគ្រូនេះបងប្អូននេះ បាទ មកហឹងបងប្អូនតែគាត់វែងវែងមែនតើអីបងនេះបងនេះ បាទ ជំនាញមកនេះ បងប្អូន អញ្ចឹងអ្នកក៏ចេះដែរ បាទ អូកាន់តែយើងមកធ្វើការនៅភ្នំពេញ បាទមកជួយធ្វើផ្ទះ អូមកជួយធ្វើផ្ទះហ្នឹងហ្មងអញ្ចឹងអូស្មានថាធ្វើការនៅភ្នំពេញហើយយើងយកកម្រោងនឹងមកធ្វើហ្មង អត់ទេ អត់អញ្ចឹងឡើងមកនេះមួយអ្នកដែរ 3នាក់បង 3នាក់ណា ពីមុនតាមួយវគ្គមុន4 5នាក់ អញ្ចឹងណាហើយត្រូវមិនមួយវណ្ណាដែរអូន ប្អូនគាត់ អូនបង្កើតហ្មង ប្អូនថ្លៃគាត់ អូនថ្លៃទេអូអញ្ចឹងមានថាប្អូនប្រពន្ធប្អូនវណ្ណាប្រពន្ធបងអូន បាទ ណ៎ចុះវណ្ណាមិនដែរគាត់អ្នកគាត់ចរិតអត្តចរិតគាត់អីនៅស្រុកអីមិនដែរអូនប្អូននេះដូចស្លូតមែនតើណាញឹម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  ដូចទៅនៅនឹងដែរ ស្លូតដែរណា បាទនៅស្រុកក៏ដូចនៅនឹងដែរ ប៉ុន្តែ ចាំមាត់ផង សំចំពោះគ្រួសារវិញគាត់យ៉ាងម៉េចដែរថាបកែខ្សែសំជួយគ្រួសារអីគាត់អត្តចរិតគាត់មិនដែរ មានអីធម្មតា ហ្នឹងហើយអាចនិយាយបានថាជាមនុស្ស slot boat ល្អម្នាក់អញ្ចឹងណា បាទ ហើយលយនោះលយយូរហ៎នៅកំឡោះហើយមានផ្ទះមានដីអីមកហឹងហ្នឹងណា បាទ ឥឡូវអាចប្រហែលជារយៈពេលប្រហែលទៀតហើយទាំងស្រុងមកទៅអូន ហើយជាហើយអាមកប៉ុណ្្នឹងសិនអាចយើងទៅធ្វើស្រែសិនមក អញ្ចឹងណា បាទព្រោះដល់ខែស្រែត្រូវការបាយត្រូវបាច់អី អញ្ចឹងយើងប្រហើយមក នៅមួយវគ្គទៀតមួយវគ្គទៀតហើយម្ល៉េះលេបឆ្នាំលេបអីទៀត អូអញ្ចឹងណាព្រោះយើងក៏មិនតន់តម្រូវការអីនៅអីដែរ បាទ ខ្លួនមួយទេ បាទបាទ បាទអរគុណច្រើនណាស់ បាទបាទ អូបាទជាងគឺបងអូនថ្លៃមកហ្មង អរណាគាត់បងប្អូននេះសម្ភារៈនិយមគឺអត់ទេបងប្អូនណាគាត់ជិះម៉ូតូគាត់នេះនេះស្អីអីគេណាអីណាគេនេះអានេះអាហ្នឹងគេថា rider គេចិត្តជិះចឹងគាត់បើលុយគាត់បើទិញឡានបានជិះដែរគាត់ណាអត់គាត់សុខចិត្តគិតអារឿងផ្ទះសំបាយនេះហេបើពិសេសរបស់គាត់ដែរបណ្ណាបងប្អូនណា។